ក្រៅព um ីជ <tos> ok ោគជ័យរបស់កីឡាករគុណខ្មែរធឿនធីរ៉ាដុតរចចចចងដោយបានតំណាងសកលវត្ត2សងវិញ្ញាណ Thai Fight នៅក្នុងប្រទេស Thai Thai ដែលជាតារា Thai Fight សាយយុភំផមងបាទជាបន្តបន្តមកនេះការប្រគួតរបស់គេនៅស្រុកខ្មែរគឺប្រគួតជាប់គ្នារហូតមិនតានបានសម្រាប់ទេតែអ្វីដែលសំខាន់សម្រាប់ខែថ្មីបាទនៅឆ្នាំ2023នេះបាទសម្រាប់ខែ2 គឺមានរឿងរ៉ាវមួយដែលត្រូវធ្វើបាទគឺកិច្ចការធំមួយទៀតហើយដែលធឿនធិរាត្រូវសម្រាប់នោះគឺការប៉ះគ្នាដើម្បីដណ្ដើបខ្សែក្រវ៉ាត់បាទសូស្ដីប្រិយមិត្តបងប្អូនដែលនិយមនិងស្នេហាវិស័យកិលាប្រដាល់គុណខ្មែរបាទឃើញថាក្រោយពីជោគជ័យខ្សែក្រវ៉ាត់មួយខ្សែនិងពានរង្វាន់ពីស្រុកថៃមកនេះកីឡាករធឿនធិរាមានការប្រកួតជាញឹកញាប់បាទនៅប៉ះកីឡាករថៃបាទ ទោះបីជាមានការរិះគន់ក្តីមានការរសើក្តីពីសំណាក់ប្រិយមិត្តដែលនិយមគាំទ្រគុណខ្មែរតែទុនធិរានៅតែបន្តការប្រកួតយ៉ាងមោះមាញឹកដោយមានแฟนគុណខ្មែរខ្លះក៏រិះគន់ថាប្រកួតអីច្រណែនម្លេះគួរថែសុខភាពមួយខែអាចវាយពីរដងអីបានហើយដើម្បីបើការប្រកួតនឹងកាន់តែខ្លាំងកាន់តែពិសេសកុំឲ្យឈឺដៃឈឺជើងខ្លាចខូចកីឡាករនេះជាការប្រួយបារម្ភពីសំណាក់แฟนគុណខ្មែរតែ បាទគឺវធានធីរ៉ាមិនតាត់បានសម្រាប់នៅឡើយទេມັນហ្នឹងថាមូលហេតុអ្វីដែលសាទូទូខ្វះគាត់មិនបានឬក៏យ៉ាងដែរតែសម្រាប់រឿងរ៉ាវដែលធឿនធីរ៉ាត្រូវសម្ bracht នោះគឺនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នេះគឺត្រូវការប៉ះតម្ដាមខ្សែកវ៉ាត់ជាមួយកីឡាករបរទេសបាទជាសញ្ជាតិប្រេស៊ីលដែលឈ្មោះថា Thiago Thiago នេះផងដែរគឺបានរៀបចំឲ្យប្រកួតគ្នាមួយលើកហើយគឺនៅបាក់កម្មវិធីគុណខ្វៃអូស្តា តែអ្វីដែលសំខាន់នោះគឺត្រូវ cancel វិញហ្នឹងទៅ cancel ដូចសារបញ្ហាសុខភាពពីសํานាក់ Thiago ហើយ Thiago នេះផងដែរគឺចងចិត្តចងប៉ះធនធានធារាសាស្ត្រយុវហើយពេលនេះក៏បានសម្រាប់បាទក៏បានសម្រាប់បាទនៅថ្ងៃទី11បាទខែកុម្ភៈឆ្នាំ2020បីនេះដល់တည်ដំស َيْ កវាត់ IPCC គណៈអាពិពលโลกផងដែរបាទខ្សែកវាត់ទៅតែ design ហើយបាទទៅតែធ្វើហើយពិតជាស្រស់ស្អាតពិតជាទាន់សម័យបាទ ແລະកណະពិភពលោកតែម្ដងបាទគឺជារឿងមួយដែលធឹងធារត្រូវសម្រាប់មួយទៀតសម្រាប់ដើមឆ្នាំ2023ងាកទៅមើលចុងឆ្នាំ2022គឺគេធ្វើបានយ៉ាងជោគជ័យដោយមានការពេញចិត្តពេញថ្លើមពីសម្ណៈហ្វេនគុណខ្មែរមន្តាបាទអ្នកទូយអ្នកធំមន្ត្រីរាជការអ្នកមុខអ្នកការក្នុងប្រទេសកម្ពុជាអ្នកចូលរួមឧបត្ថម្ភចិត្តវិការចិត្តព្រប់សម្បត្តិក្តីដែលធ្វើឲ្យធឹងធារបាទក្រាស់ក្រែលដែរបាទក្រោយពីជោគជ័យដល់ចាស់ចចប់របស់គាត់បាទ ក្រោយពីទទួលបានជោគជ័យមួយយ៉ាងគម្ររដល់កីឡាករខ្មែរទៅប្រលោកសង្វៀន Thai Fight កន្លងមកតាំងតទទួលបានលទ្ធផលមិនសូវបានល្អនោះទេបាទតែយ៉ាងណាក្តីយើងចាំតស្ណារទាំងអស់គ្នាសម្រាប់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នេះបាទហើយការប្រកួតចុងក្រោយរបស់កីឡាករធឿនសេរ៉ាគឺប៉ះកីឡាករសាមីបងឆាំងម៉ាក់ដែលជីកូនសិស្សគ្រូគួយបាទគ្រូគួយហៅថាប៊ូខាវនឹងឯងបាទហើយឈ្មោះដើមរបស់គេថាសម្បត្តិ តែឥឡូវនេះគឺបងប្អូនយើងនិយមហៅថាពូគួយឬក្មួយគួយអីចឹងជាដើមតើដោយសារគាត់ជាជនជាតិគួយបាទហើយលទ្ធផលនៃប៉ះសាមីនោះគឺនៅទូទាត់ជាតិតកតកគឺលទ្ធផលស្មើគ្នាច្រងកាត់ការប្រកួតពេញប្រាំទឹករត់ស្វាងបាទមានហ្វេនខ្លះគាត់ថាសាមីមានហ្វេនខ្លះគាត់រីគុណថាកីឡាករបាទសាមីសមនឹងឈ្នះមិនសមនឹងស្មើទេកីឡាករធឿនតារាសមនឹងឈ្នះមិនគួរស្មើទេបាទ លិនកាលើកឡើងពីលោកគ្រូអេវតងផងដែរក្រៅពីមានកិច្ចសម្ភាសមួយក្រៅពីការបញ្ចប់រវាងសាមីនិងកីឡាករធឿនធេរៈលោកគ្រូអេវតងបានលើកឡើងថាការប្រគួតឲ្យគាត់មើលឃើញជាក់ស្ដែងនេះគឺសមនឹងឈ្នះតែហើយតែបើមិនព្រមគណៈកម្មការសម្ភាសន៍ឲ្យស្មារក៏មិនជាបញ្ហាដែរមិនជាអាក្រក់មើលបែបនេះអាចទទួលយកបានហើយធឿនធេរៈក៏បានបង្ខុសសារមួយទៅលើពេកទៅគ្រូនប្រកាសរបស់គេដែរបានថា ជាថាបងប្អូនទៅມັນសបាយចិត្តតែសម្រាប់លុបគេក៏គេມັນសបាយចិត្តដូចគ្នាបាទມັນសបាយចិត្តដូចគ្នាបាទគេនឹងសន្យាក្រិតខំធ្វើដងដើម្បីបង្កើនសមត្ថភាពដើម្បីបាទលើកស្ទួយគុណខ្មែរកាន់តែឈ្មោះទៅមុខកាន់តែរីកចម្រើនកាន់តែខ្លាំងនេះមកមើលធីអ៊ឹងគូវិញធីអ៊ឹងគូនេះគឺជនជាតិប្រេស៊ីលដែលគេមកធ្លាប់ប៉ះជាមួយក ਲਾ ការកម្ពុជាយើងថ្មីថ្មីនេះគឺក ਲਾ ការឡាវចន្ទ្រាលទ្ធផលឈ្នះឡាវចន្ទ្រានៅពតុកានុបដូចជាប្រកួតនៅ ខាត់កំពុងស្ពឺបាទខាត់កំពុងស្ពឺបាទបើងាកទៅមើលអធិង្គគាត់ធ្លាប់ប៉ះជនជាតិថៃគឺធ្លាប់ប៉ះតេងនឹងផងប៉ះកិត្តិផងគឺប៉ះតារាថៃ5ច្រើនបាទទាំងវៃពៈកងពៈអម្បាឆៅអញ្ចឹងគាត់ប្រឡូកអស់ហើយជាមួយជើងក្រាក់ថៃតលទ្ធផលក៏មិនសូវល្អដែរទេឯតាមខ្ញុំដឹងគឺយូសេបក៏គេធ្លាប់ជួបដែរយូសេបក៏គេធ្លាប់ជួបដែរអញ្ចឹងវាតែសំខាន់រវាងអ្នកទាំងពីរគឺมันអាចមើលស្រាគ្នាបានទេវាយពីប្រងប្រយ័ត្ន លោកភាពចម្រាស់លោះទៅអាចទៅអាចទៅបានជោគជ័យទីហ្គោនេះគេជាក ਲਾ ការណ៍មួយដែលបាទល្អដៃល្អជើងបាទល្អដៃល្អជើងដែលមកអព្ភកោះមួយនៃប្រទេសថៃគេហៅកោះសំວຍប្រជុំតែជើងខ្លាំងបាទមានមិនតែប៉ុនទេជាក ਲਾ ការណ៍ថៃជាច្រើនរូបដែលរះនៅទីនោះបាទសម្រាប់ទីហ្គោគឺគេបាទមានបំណងចង់ប៉ះធុនទារាជាយូរមកហើយបាទសម្រាប់ក ਲਾ ការណ៍ធុនទារាបងងាកមកមើលសមត្ថភាពធុនទារាឲ្យដឹកលឿនទីហ្គោនោះ គឺមានតកាយមួយទេកាយមួយទេបើធានតារាព្រជាយមវៃកាយបានល្អនោះសង្គមច្រើនបើសិនជាវៃធំដោយដៃដូចយើងក៏ពិបាកក្នុងការទទួលជិះម្នាក់ពិធីគោតែសាទីគោដៃក៏គេចេះជើងក៏គេតាត់ល្អកាន់ប៉ះឡៅចន្ទ្រានោះគឺឡៅចន្ទ្រាគេអង្ងដែរបាទអត់អាចជិញឥវតបានទេតែបើងាកមើលឡៅចន្ទ្រាកជនហ្នឹងក៏គាត់ធ្លាក់ក្បាច់គុណវិជ្ជាគុណគាត់គឺมันល្អដូចការគាត់នៅកលោរៀងស្រាលទេបាទហើយកាលហ្នឹងយើងទៅបចប់កូវីដដែរយើងការបង្អួតវិហ មិនទាន់បាទកដៅម៉ាស៊ីនល្អមិនទាន់លះល្អក្រៅពីបាទប៉ះខ្មែរគ្នាឯងមួយរយៈក្នុងសម័យកូវីដនោះអង្ជិងម៉ែគឺបានត្រឹមស្មារតីវត្ថុអញ្ចឹងចាំមើលទស្សនៈមើលធ ியாக ូមើលថាបាទធនធារអាចតដៅមកខ្សែកង្វាត់ថ្មីសន្លាងមួយទៀតបានទេបាទគឺជាស្ថាប័នពិភពលោកមួយដែរដែលមានឈ្មោះថា IPCC គុណខ្មែរបាទពិភពលោកបាទនេះជាការរៀបចំមួយបាទពីសុងវិនតោនបាទសុងវិនតោន សំសម uh, ្សារដាក់អសងវិនថោនផងដែរមានការរៀបចំបាទល្អមែនទែនសម្រាប់អឺតំណាក់តម្ដងក៏ដូចជាបាទសូមអរគុណសូមជំរាបលាបងប្អូនសម្រាប់ការចំណាយពេលវេលាមានតម្លៃសម្រាប់ការតํารសម្រាប់និងគ្រប់តរគុណដូនតាយើងទាំងពីដើមរហូតរីកសូមជូនពរបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនរាបតទួលទានមានបាទសូមអរគុណសូមជំរាប